ជាស្នាអាលេវវិលមកតាមវិជុបដិវត្តកាជូមកកំដរអារម្មណ៍លោកអ្នកស្ដាប់ផ្សាយជាថ្មីនាថ្ងៃពុធទី3ខែមករា2018ត្រូវនឹងថ្ងៃ2រោចខែបុស្សពុទ្ធសករាជ2561ដោយសូមបន្តលើករឿងតនសភាពការមកជូនជាទីកំសាន្តនិងពិចារណាដូចតទៅបដិវត្តកាជូកជាវិជ្ជារំដោះជាតិទីអណានិគមយួនដែលអនុវត្តតាមរយៈយួននពនីយកម្មកម្ពុជានាបច្ចុប្បន្នខណៈដែលកម្ពុជាជាប្រទេសរណបយួនកាន់អំណាចផ្ដាច់ការគ្មានប្រជាធិបតេយ្យវិជ្ជាបដិវត្តកាជូកជាសំឡេងទាមទារឯករាជ្យនិងជាសំឡេងសេរីភាពនិងយុត្តិធម៌សម្រាប់សង្គមខ្មែរថ្ងៃនេះអាលេបរិយាយរឿងរ៉ាវទាំងឡាយដែលពាក់ព័ន្ធរឿងមិនធម្មតារឿងសត្វមន់ត្រូវចោលវិជន់កដកស្លាប់មន់ពូចសម្លមិនល្អរូបជាមន់អភ័ព្វជាប់តែបាបត្រូវពួកមនុស្សលោកកាប់សម្លាប់យកសាច់សម្រាប់ជាចំណីមន់ពូចប្រជល់ផ្ដល់លុយកាក់ឲ្យម្ចាស់កើប្រាក់ពេលមានជ័យប្រឹងជុលប្រឹងច្រាស់មិនសំចៃពេលបរាជ័យគេខ្វាយស៊ីពីមុនគេលើកគ្នាមកភ្នាល់គេមិនដែលខ្វល់គិតបញ្ជីឥឡូវគេធ្វើច្បាប់ប្រឡាយកាប់យើងឲ្យខ្សៃថ្ងៃនេះម្ដងរឿងមន់ជុលថ្ងៃនេះអាលេបានធ្វើដំណើរទៅខេត្តកំពង់ស្ពឺដើម្បីសួរសុខទុក្ខញាតិមិត្តដែលបានបែកគ្នាយូរហើយនិងដើម្បីជូនពរជ័យសិរីមង្គលសម្រាប់ឆ្នាំថ្មី2018ផងអាលេវខំដើររោគពូសុកពូមុខពូម៉ៅតែមិនជួបសោះស្រាប់តែទៅប្រទះវងមនុស្សមួយក្រុមជុំគ្នាជាវងយ៉ាងអ៊ូអរព្រមទាំងឮមន់រងាវអឹងកងទៅវិញអាលេវក៏បានទៅអើតមើលទើបឃើញពួកគេឈរផងអង្គុយផងឆ្កាដៃឆ្កាជើងជុំវិញសង្វៀនជុលមន់មួយមានពូមុខជាអ្នកកាន់មន់ឈ្មោលពណ៌ប្រភេទមួយនិងពូម៉ៅជាអ្នកកាន់មន់ពណ៌ខ្មៅមួយកំពុងតែជ្រលោមន់ដាក់គ្នាបុរសម្នាក់ស្រែកពីម្ខាងសង្វៀនថាអាខ្មៅតអាប្រភេទ 2C1 ម្នាក់ទៀតស្រែកពីមកខាងសង្វៀនទៀតថាខ្ញុំចាក់គេទាំងពីរក៏ចូលក្នុងសង្វៀនទៅធ្វើដៃគ្នាហើយក៏ត្រឡប់ទៅកន្លែងរៀងខ្លួនវិញ10នាទីក្រោយមកគេឮសូរសំឡេងជួងពើងពូមុខនិងពូម៉ៅក៏លែងមន់រៀងខ្លួនអាប្រភេទនិងអាខ្មៅក៏ស្ទុះដាក់គ្នាដោយដំឡើងរោមកញាក់ក្បាលដាក់គ្នាសម្លឹងគ្នាទៅវិញទៅមកតាំងជំហររៀងខ្លួនរួចកុហកព្រមគ្នាក្នុងអាកាសច្រាស់ស្មើគ្នាប្រៅបន្ទាប់មកមន់ទាំងពីរចុះមកដីតាំងជំហរជាថ្មីវាច្រាស់គ្នាម្ដងទៀតទើបចុះមកដីប្រគាកគ្នាយកចំពុះចឹកគ្នាដើម្បីលោតច្រាស់ដាក់គូប្រយុទ្ធទៅវិញទៅមកបានមួយសន្ទុះស្រាប់តែអាប្រភេទត្រូវអាខ្មៅវីត្រូវមួយខ្នាយយ៉ាងដំណំដួលផ្នាពោះធ្វើឲ្យអ្នកមើលស្រែកហ៊ោកញ្ជ្រៀវថាអើយេឈ្នះហើយប៉ុន្តែអាប្រភេទប្រះខ្លួនឈរវិញបានហើយច្រាស់អាខ្មៅត្រូវមួយខ្នាយដួលបោះជើងវិញសំលេងហ៊ោពីសង្វៀនម្ខាងទៀតយ៉ាងអឹងកងមន់ទាំងពីរត្រូវរបួសយ៉ាងធ្ងន់រៀងខ្លួនគៀកកគ្នាច្រាស់ទៅច្រាស់មកស្រាប់តែដួលប្រកាច់ទាំងពីរមន់ដេកស្ដោកលែងកំរើកទាំងពីរបរោះម្នាក់ស្រែកថាស្មើគ្នា
อาเลวรุ่งจูจัดนะปรบานเคยมวนอย่างตีงบโดยขณีอาเลวกิดขนงจัดท่าดำใบอ่อยดังท่าข้างนาชเนี่ยข้างนาจังอาเลวจองสนาสมทั่วจีอาญากระดาลสำหรับอ่อยเนี่ยกันปรุเลงมวนอย่างสองข้างหลังเลือส่งเวียนดังขณีมาดองไอ้ผู้เนี่ยด่าลุยจะตกอ่อยเนื้อต่อได้ผมปุ้งแต่คิดดูใช่ไหมสำหรับแต่ลือโซบอร์มันอยากสไลท์ท่าหมอเฮ้ยหมอเฮ้ยยังออกคณีสระลังกังชรูชรบอลมันดังเชียงเมียนหายด้วยเมียนคลาก็จับดำรุดประเสริฐประสายแต่ครุบตึกตมน้องจิสมานท้าผู้อัญญาท้อมองจับเฮ้ยคลารุดระบบสบายเจิงระบบกันใส่ระบบกระมาปัดหมวกปรุงเปลี่ยนอาเลวปรุงรุดตามเกดได้แต่มุ่นนั่งรถก็กระเล็กจะคืนดำโบส่งเวียนตรีเทิมมาข้างผมร้องนั่งรถล้มตืบดังท่านี่ตาจีฮัดเอาจีใส่ท่าเมาหายมาหายนุ๊กเอาหนอจุนอ่อนนี่เอานั่งอำเภอประพฤติเขาจะบับระบักรุนซะบนดาวไอ้น้องคุณรถระบบเข้าระบบเอาอย่างนี้แล้วตอนในทางท่าปุ่นจุนอย่างนี้วันประพฤติกาพนวลประจุลม้อนมกเจียงสามสับฉน้ำเฮ้ยเฮ้ยเก๋เก่าระบายท่าบ่รอได้ผมใบโดยพระนรีชุมสับอ่านได้สลับตะการท่านมวนจูงงบเธอเฮ้ยนุกก็จีมันไตรกลางส่งเวียนมวนก็เมียนอัญญาโทนาเฮียนอัดกบาลโรคเรื่องได้เนี่ยได้ระบายข้างจูมวนโดยก็เมียนอัญญาหนาอัญญาโทนาเฮียนปักปวดต่อมกคือคนประสาหุ่นเองบองบังกัดระบบนิยุขวางในริเชียนจักกรรมบัญชีปนตายกิสรับใส่ลือนิยุขวางบัญชีอ้อยอำมายาท้องจับคนประสาหุ่นในใหญ่บ้านเฮ้ยบ่เมียนกาต่อได้อ้อยบ้านเจ้าผองโอ้ยบ่กิสรับมวยเพลิดเคยท่านิยุขวางยูแต่ฉบับมันยูเงียดเลยปนแต่ดอกเก็ดดังทานิยุขวางจับกูนประสาหุ่นแสนบานเฮ้ยกรอนแต่บรรจุกุกบานแต่เหมยแผลดเฮ้ยดอกแหลงวิ่งเติบกิจบัตรานิยุขวางบอกพระเหมยจานเตี้ยเอาไว้ได้อาจารย์เชียงนิตเตี้ยนุคือนิยุขวางทวูจบับจับมวนโจจังอ้อประหาชีวิตอาขมืออาโกบอาซออาเลื้องอาประเพยอาสกุยอันนาอันนี้จำนวนออกเก้าสิบปีกว่าตรึงผู้อเมริกาท้องจับยกหมกอาก็มุ่ยรมปิดอาขมาลมุ่นดังงบวิชงาธาผู้อันจับผู้อันประจุลขณีดำใบบ่มร้าก้าสบายบ่มร้าระบายพนลุยกะรบผู้อันผู้อันคำปรังออกสมัติเพียบเฮียนเตียงบูจีชีวิตดำใบผู้อันอันมันบานโจได้นะผู้อันเต้คืออันทั่วตามแต่ละขณะอันจิมมอนจำบังแต่ปนนอกตาผู้อันขอไอ้บานจิตรผู้อันทั่วจะบับจำอันประหารชีวิตอาโกก็จะเอาได้ถ้าอานิยุขว้างวิประมูลผดมอำนาจเลือดได้เวียมีจ้องจับอาณาดักกุกบังอาณาเจ้าสลายจิตอาโกอาณาเจ้าสลายจิตហើយវាហ៊ានស្រែកសួរប្រជានរាស្ត្រថាតើវាខុសអីមិនក៏ប្រជានរាស្ត្រមិនហ៊ានប្រហារជីវិតវាបែរជាទុកឲ្យវាប្រហារជីវិតអញទៅវិញអសឆ្ងល់ដែរថាអនិយុខ្វាងវាបានបំផ្លាញព្រៃឈើបំផ្លាញភ្នំនិងផ្ដាល់រ៉ែមាសជាការទូទាត់ចងបំណុលអតោហៀរពន្ធលានដុល្លារអាមេរិកไม่เกมันเคยวิ่งกัดกบาลวิ่งกระเวนเจ้าโดยยึดทรวงประกาศนุหรือไม่เกมันเคยประจีนรีขนองขณีกัดกบาลวิ่งซ้อเรื่องชาวท่าในยุคขว้างวิ่งกัดใดวิ่งกัดก่อวิ่งกัดสมดอ้อยปู่อันแอมทั่วอ้อยกำเหมือนจีบัดอัฐปไตยโดยเจ้าท่าจีตรงเวอร์บอสบัดมุนข้อกาปิดมันได้ก่อประชินุเรียมันเห็นเจ้าเวียทางกบฏเจียดเตรกัดตกประหาชีวิตพ้อง
ប្រភេទឆ្ងល់ថានាយកខ្វាំងរំលោភច្បាប់រដ្ឋធម្មនុញ្ញជាច្រើនដងវាបានចាំងកែច្បាប់កម្ពុជាតម្រូវតាមអ្វីដែលវាចង់បាននិងវាបង្កើតច្បាប់រំលាយបកប្រឆាំងចាប់ប្រធានគេដាក់គុកដោយចោទថាកបតជាតិគ្មានទាំងអង្គហេតុឬភស្តុតាងច្បាស់លាស់ផង ព្រមទាំងចោទថាសុំក្រឡុំនឹងបរទេសធ្វើបដិវត្តពោះចង់រំលំរដ្ឋាភិបាលកញ្ចាក់បរទេសអន្តរជាតិរបស់វាផងវាបង្កើតច្បាប់លុបប្រហារជីវិតពួកមន់យើងដោយមិនដឹងថាចោទយើងពីទោសអីផងវាសម្លុតប្រជានរាស្ត្របើមិនបោះឆ្នោតឲ្យវានឹងមានសង្គ្រាមវាគំរាមអ្នកដែលតវ៉ារឿងព្រំដែនឲ្យធ្វើក្តាមមកឈូសទុកឲ្យហើយ មុននឹងតវ៉ាវាកំពុងតែទាមទារឲ្យសភាធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញដើម្បីឲ្យវាអាចធ្វើការតែងតាំងមន្ត្រីរដ្ឋលេខាធិការដោយមិនបាច់ឆ្លងកាត់សភាខណៈដែលគេដឹងថាគោលដៅរបស់វាគឺមិនមែនការតែងតាំងនេះទេព្រោះវាអាចធ្វើបែបនេះបានស្រេចតែចិត្តវារួចទៅហើយ ប៉ុន្តែគោលដៅពិតរបស់វាគឺឈានទៅធ្វើវិសោធនកម្មលើមាត្រាទី2នៃរដ្ឋធម្មនុញ្ញដើម្បីធ្វើឲ្យការកម្រិតខ្សែព្រំដែនជាមួយប្រទេសអន្តរជាតិស្របច្បាប់តែប៉ុណ្ណោះវាប្លន់អាសនៈគណៈបកប្រឆាំងយកទៅចែកចាយឲ្យគណៈបកគ្មានសម្លេងក្នុងសភាស្រេចតែចិត្តវាមិនក៏ប្រជានុរាស្ត្រមិនហ៊ានចោទថា វាក្បត់ឆន្ទៈខ្លួនហើយនាំគ្នាកាត់ទោសវាទៅអាស្គួរឆ្ងល់ណាស់ថាស្ដេចនគរកម្ពុជាជាស្ដេចអីបានជាមិនប្រើសិទ្ធិតាមច្បាប់រដ្ឋធម្មនុញ្ញដាក់ទោសអនុយុគខ្វាងដែលវាគំរាមរំលាយរាជានិយមម្ដងហើយម្ដងទៀតហើយវាបង្កើតច្បាប់ខុសពីស្មារតីនៃច្បាប់អន្តរជាតិជារឿយៗ ដើម្បីតែតម្រូវការរបស់វាតម្រូវការជាប្រយោជន៍នៃប្រជាជាតិរួមនោះទេស្ដេចដែលប្រថាប់ត្រាលើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ផ្ដល់សុពលភាពឲ្យយួនកាន់កាប់កោះត្រល់និងកាន់កាប់ដែនដីកម្ពុជាក្រោមស្របច្បាប់ដែលមិនដែលអើតប្រភ័ក្របង្ហាញប្រជានុរាស្ត្រម្ដងណាឡើយនៅពេលដែលប្រជានុរាស្ត្រនាំគ្នាទៅអង្វរក សុំបរិជ្ញាអន្តរកម្មនៅមុខវាំងម្ដងណោះម្ដងម្ដងសោះតើស្ដេចនេះជាស្ដេចអីទៅជាស្ដេចរបស់នគរកម្ពុជាឬជាស្ដេចរបស់នគរអន្តរជាតិបើជាស្ដេចនគរកម្ពុជាមែនមិនគាត់ចេះថាប្រថាប់ត្រាលើអ្វីដែលនាយកខ្វាងដាក់ថ្វាយខណៈដែលអ្វីនោះបំរើតែប្រយោជន៍ជូនតួនាយកខ្វាងឬបំរើប្រយោជន៍ប្រទេសអន្តរជាតិម្ល៉េះ នាយកខ្វាងបង្កតែសេចក្តីក្តៅក្រហាយដល់ប្រជានុរាស្ត្រទុករាជជាទាសករនិងជាសត្រូវម្តេចក៏ស្ដេចអីមិនយល់រឿងនេះសោះអីចឹងឬក៏មកពីស្ដេចអីក៏ជាស្ដេចជីងមងអាយ៉ងរបស់អាយ៉ងអានអែមមែនស្ដេចឡាយប្រហាដលេខាប្រហោះដលេខាលើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005 ផ្ដល់សុពលភាពដល់សន្ធិសញ្ញាអសមភាពរវាងកម្ពុជានិងប្រទេសអន្តរជាតិពីឆ្នាំ 1975ដល់ឆ្នាំ 1985លាយប្រហោះលេខាលើច្បាប់រំលាយគណៈបកប្រឆាំងលាយប្រហោះលេខាលើក្រិតដំឡើងបន្សាក់ឲ្យពួកមន្ត្រីពុករលួយនិងពួកអោកញ៉ា បំផ្លាញធនធានធម្មជាតិជាសម្បត្តិជាតិស្ដេចដែលចាំតែប្រថាប់ត្រាឲ្យទង្វើក្បត់ជាតិរបស់នាយកខ្វាងជាស្ដេចអីក៏មិនមែនជាស្ដេចស៊ីពេចាំតែទទួលស្គាល់អំពើក្បត់ជាតិរបស់នាយកខ្វាងថាជាអំពើត្រឹមត្រូវពលឲ្យចំគឺជាស្ដេចសុំក្រឡុំក្បត់ជាតិតែម្ដងបើនាយករដ្ឋមន្ត្រីជួនក្បត់ជាតិហើយស្ដេច ក៏ជាស្ដេចសុំក្រឡុំក្បត់ជាតិហេតុម្តេចបានជាប្រជានុរាស្ត្រនៅតែចំសិតក្តិតគោរពនាយកខ្វាងនិងចំសិតក្តិតថ្វាយបង្គំស្ដេចអីសុំឲ្យជួយដោះស្រាយបញ្ហារបស់ខ្លួនឥតឈប់ឈរអញ្ចឹងម្តេចក៏មិនព្រមប្រើសិទ្ធិរបស់ខ្លួន
ngợp lang bận đánh chăng nị dụ rất mừng trầy chăng sách bất phở giói tổ chiếc chết chánh bị tế sập hiếp nị dụ bài nổ cổ cam mình chi thứ á liều miền chồng nó đôi tổ phụ môn chăng nị đài hỏi nơi rung cha mơ tha tờ đọc tế nà tư tớ phở chiên ở riêng nổ cổ cam mình chi xâm rách chất chô trong khuôn chia mà nó sẽ chết thầy thân nô nâng kê cảm phụ hình dung xâm lập ở sân rư giảng nạ. Kể cua thì nực khơi xâm đây nì dụ khá vang. Đã vì bà ca thà vì ách bố chia mà nó bị bày rồi nẹ mân nhỏ nhỏ đại tê. Hỡi, biết có sẽ lại nạ đây. Đã vì mình bàn xâm lập bộ bà tà có ạ hăng xá nông chân năm bì bọn đọc bây ở nụ.